សូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនអស់លោកលោកស្រីជាទីគោរពជាទីមេត្រីនៅថ្ងៃនេះដែរនឹងខ្ញុំនឹងលើកយកព័ត៌មានសង្គមមកជម្រាបជូនប្រិមត្តពុកម៉ែបងប្អូនទស្សនានិងសម្ដាប់សាធុកសាធុកបដិមាព្រះគោដែលបាត់នៅស្រុកជොមសានខេត្តព្រះវិហារត្រូវបានកម្លាំងសមត្ថកិច្ចស្រាវជ្រាវរកឃើញវិញហើយព្រះវិហារបដិមាព្រះគោមួយ ត្រូវបានប្រជាពលរដ្ឋប្រទះឃើញក្នុងភូមិសាស្រុកជොមសានខេត្តព្រះវិហារតែមានគេលួចយកទៅបាត់នៅពេលនេះកម្លាំងនគរបាលស្រុកជොមសានដែលដឹកនាំដោយលោកវិរៈស្នៃតោអោសេងអតិការនគរបាលស្រុកជොមសាននិងកម្លាំងប៉ោះនគរបាលរដ្ឋបាលជាង សហការជាមួយនឹងអាជ្ញាធរភូមិក៏បានធ្វើការបើកប្រតិបត្តិការស្រាវជ្រាវភ្លាមៗនិងរកឃើញវិញហើយសមត្ថកិច្ចបានបញ្ជាក់ថាយប់រំលងអាត្រៀតឈានចូលថ្ងៃទី31ខែឧសភាឆ្នាំ2020កម្លាំងសមត្ថកិច្ចបានរកឃើញបដិមាព្រះគោដែលជាវត្ថុបុរាណសម្បត្តិ ពេកកភ័ណ្ឌរបស់ជាតិមកវិញពលរដ្ឋម្នាក់ឈ្មោះលក្ខជាតិអាយុ32ឆ្នាំសពថ្ងៃរស់នៅភូមិកោងយ៉ាងឃុំយ៉ាងស្រុកជොមសានបានលួចយកពីកន្លែងទុកវត្ថុបុរាណនេះប៉ុន្តែដោយមានការភ្ញាក់រលឹករបស់រូបនេះក៏ប្រគល់រូបព្រះគោមកឲ្យសមត្ថកិច្ចវិញ ដើម្បីឲ្យកម្លាំងជំនាញចាបេតិកភណ្ឌខេត្តព្រះវិហារយកទៅរក្សាទុកជាបន្តអាសន្ននិងវត្ថុចាតាមគោលការណ៍បន្តទៀតរាល់បដិមារូបសំឡាក់រូបចម្លាក់ថ្មក្តីឈើក្តីឬវត្ថុបុរាណនានាផ្សេងទៀត ជាសម្បត្តិបតិកភណ្ឌវប្បធម៌របស់ជាតិដែលគួរតែត្រូវបានថែរក្សាការពារពីសមត្តកិច្ចស្ថាប័នជំនាញដូចជាប្រជាពលរដ្ឋមិនគួរលួចឬជួញដូរខុសច្បាប់នោះឡើយទោះជាទង្វើល្មើសច្បាប់ដែលអាចមានទោសទណ្ឌដល់ខ្លួនឯងហើយក៏ជាទង្វើបំផ្លាញសម្បត្តិបតិកភណ្ឌវប្បធម៌ជាតិផងដែរ ចាឃើញថាព័ត៌មានជុំវិញរឿងរ៉ាវចារូបចម្លាក់បរិមាណព្រះគោនេះក៏មានតែប៉ុណ្ណឹងប្រិមិត្តពុកម៉ែបងប្អូនជាចុងក្រោយនេះខ្ញុំក៏សូមអរគុណរកការតាមដានរបស់ពុកម៉ែបងប្អូនផងដែរដែលចូលទស្សនានិងសម្ដាប់ក៏សូមពុកម៉ែបងប្អូនជួយចុច Subscribe សញ្ញាកណ្ដឹងឡាយនិងស៊ែរដើម្បីទទួលបានព័ត៌មានថ្មីៗចាសូមអរគុណសូមជម្រាបលា